អូជំរាបសួរអ្នកនរគ្នាអ្នកគ្នាស្មានជាឆ្ងល់ចង់បាត់ប្រវត្តិណាយូរម៉េចអូបើខ្ញុំឆ្ងល់ទេអ្នកគ្នាក៏រវល់តិចតួចនៅតែឥឡូវគឺនៅរវល់អ្នកគ្នាហើយនឹងឯងគាត់ចង់និយាយប្រាប់អ្នកគ្នាថាគឺហើយជាមួយខែទៀតហ្នឹងខ្ញុំមានការប្រកួត4ស្មើតែប្រកួតរបៀបមិត្តភាពឯអ្នកគ្នាបាញ់ជាមួយ team បងទៅចឹងណាអ្នកគ្នាប៉ុន្តែ team របស់គាត់គឺខ្លាំងខ្លាំងខ្លាំងមែនតើខ្ញុំបាញ់ដឹងឈ្នះអត់ទេអ្នកហើយអ្នកគ្នាបើចង់មើលការបាញ់របស់ពួកខ្ញុំចឹងអ្នកគ្នាអាចចូលទៅមើលក្នុង page របស់គាត់បានហើយ team ខ្ញុំបតដែរទេអ្នកគ្នាមើលទៅបតទេគឺ level 1ទេគឺតំបង្កើតដែរគាត់តែបង្កើតឲ្យភ្លាមគឺបបួល team គេបាញ់មកអ្នកគ្នាប៉ុន្តែអត់មើលទឹកដៃរបស់ខ្លួនឯងទេគឺទឹកដៃឡើងបតមកអ្នកគ្នាគឺថាបបួលគេបាញ់ខ្ញុំខ្ញុំរៀបមានទឹកដៃរបស់ខ្លួនឯងដែរសារទឹកដៃរបស់ខ្ញុំបាញ់អ្នកគ្នាមើលទៅនេះអាហ្នឹងដូចបតហើយនឹងអធិស្ឋានអ្នកគ្នាខ្លាំងមែនតើដោយសារតែវីដេអូនេះមានសលេងរាញ៉ៃញ៉ៃចឹងណាអ្នកគ្នា។